ទូអប់រំមានពីថ្នាក់ទី1ដល់ថ្នាក់ទី12បន្ថែមភាសាអង់គ្លេសនិងកុំព្យូទ័រ2ភាសាអង់គ្លេសពេញម៉ោងនិងក្រៅម៉ោងគ្រប់កម្រិតសិស្ស Level 12ទទួលបានវិញ្ញាបនបត្រ2ចេញ WLT និងអន្តរជាតិ TOEFL IELTS 3អ្នកមាននិងរដ្ឋបាល4កុំព្យូទ័រមាន12កម្មវិធី5អ្នករៀនប្រឡងតេស្តអន្តរជាតិ TOEFL និង IELTS LT the best quality of education in Cambodiaគម្រោងទី2ដែលលោកអ្នកកំពុងរងចាំបានមកដល់ហើយបុរីវិមានភ្នំពេញ The Commercial Zone ជាសំណង់លំនៅឋានដែលត្រូវបានបង្កើតទីផ្សារនិងទីប្រជុំជនសម្រាប់ទាំងការរស់នៅនិងធ្វើអាជីវកម្មសូមរួបរន់មកជ្រើសរើសទីតាំងល្អៗនិងម៉ូដផ្ទះបែបទាន់សម័យដែលមានដូចជា Villa Diamond Villa Crystal Villa Silver និងផ្ទះល្វែងសូមអញ្ជើញមកឥឡូវនេះដើម្បីទទួលបានការបញ្ចុះតម្លៃរហូតដល់ 10% បង់ប្រាក់មុន 5% បង់ប្រចាំខែត្រឹមតែ$324ជាពិសេសអត្រាការប្រាក់ 0% បុរីវិមានភ្នំពេញលំនៅឋាននៃសុភមង្គលមរៃស្តបរីថ្មីឆ្ងាញ់ដល់ដំណក់ចុងក្រោយ Stress នឿយហត់ក្នុងការធ្វើការងារឬមនុស្សចាស់បំពន់សុខភាពឡើងវិញបន្ទាប់ពីឈឺសូមពិសា Farmaton ផ្សំពីវីតាមីនច្រើនប្រភេទជីវជាតិរ៉ែនិងយិនសិនពិសា Farmaton មួយគ្រាប់រៀងរាល់ព្រឹកដើម្បីសុខភាពរាងកាយនិងខួរក្បាលល្អប្រសើរស្រូវសាលីនិងផ្ការុក្ខជាតិដែលល្អផ្ដាច់គេត្រូវបាននាំចូលទាំងស្រុងមកពីសហគមន៍អឺរ៉ុបបច្ចេកវិទ្យាទំនើបនិងចំណេះដឹងចុងក្រោយគេបំផុតមកពីប្រទេសអាល្លឺម៉ង់រាល់តម្រូវការដើម្បីផលិតស្រាបៀរដ៏ល្អផ្ដាច់គេមកដល់កម្ពុជាហើយយើងបដិញ្ញាចិត្តប្រើប្រាស់នៅគ្រឿងផ្សំដ៏ល្អបំផុតដើម្បីផលិតនៅស្រាបៀរមួយដែលជាមោទនភាពរបស់ប្រជាជនកម្ពុជាស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិបើពិសាគ្រឿងស្រវឹងកុំបើកបរមានពេលខ្លះមិនស្រួលខ្លួនតែក៏នៅមានទំនុកចិត្តសារ៉ាបំបត្តិឈឺចុកចាប់គ្រុនក្តៅផ្សំពីប៉ារ៉ាសេតាមុលនិងម៉ារីលីងគ្រាប់ពីសហរដ្ឋអាមេរិកសារ៉ាប្រភេទទឹកសម្រាប់ក្មេងគ្មានជាតិអាល់កុលនិងស្ករប្រភេទគ្រាប់សម្រាប់មនុស្សចាស់សារ៉ាសូមអានពាក្យណែនាំមុននឹងប្រើព័ត៌មានរបស់លោកអ្នកដើម្បីចែករំលែកដល់ពិភពលោកទាំងអស់គ្នាសូ
សូមចូលទៅកាន់ www.cnc.khmer.kh ដើម្បីបញ្ជូនរូបភាពមកកាន់ពួកយើងក្នុងកម្មវិធីរបាយការណ៍របស់ខ្ញុំកម្មវិធីព័ត៌មាននេះឧបត្ថម្ភដោយស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិនៅជាន់នេះរបស់នានាសម្បូរជាថ្លើមថ្មផងដែរផ្ទះមួយខ្នងនេះដូចជាស្រាប់មន្ទីរតូចមួយអញ្ចឹងសន្តាគារសាងសង់អស់តែប្រាក់$520 លានត្រូវគេសាងសង់នៅតំបន់ឌូប៉ាយអង្គរប្រទេសខ្ញុំស្រាបៀរខ្ញុំបេះដូងខ្មែម្សៅម៉ត់ហុយ Pop Thin Care រូបមន្ត UV Protection Insulai អាហារូបត្ថម្ភដែលមានគ្រប់ជីវជាតិសម្រាប់សុខភាពឪពុកម្ដាយជាទីស្រឡាញ់របស់អ្នកអមរិតនៅជាមួយអ្នកដើម្បីអ្នកដូលីប្រានបំបត្តិឈឺក្បាលឈឺចាប់ពីមរដូវនិងគ្រុនក្តៅChevrolet Cruze 2013ថ្មីទំនើបទាន់សម័យកម្លាំងខ្លាំងស៊ីប្រេងតិចគុណភាពខ្ពស់ស័ក្តិសមបំផុតសម្រាប់យុវវ័យសម័យថ្មីអូរ៉ៃវិមានភ្នំពេញលំនៅឋាននៃសុភមង្គលគម្រោងអភិវឌ្ឍលំនៅឋានរបស់ក្រុមហ៊ុន Lee Hua Group Easy Com គឺជាក្រុមហ៊ុនអ៊ីនធឺណិតល្អផ្ដាច់គេនិងធំជាងគេបង្អស់នៅកម្ពុជាឥឡូវនេះអតិថិជនដែលរស់នៅផ្សារក្រុងសួងនិងក្រុងប៉ោយប៉ែតអាចទស្សនាទូរទស្សន៍ Digital One TV ព័ត៌មានបន្ថែមសូមទូរស័ព្ទមកលេខ023 999 897ទឹកដោះគោស្រស់ 100% លីហួរហាងបញ្ចាំទទួលបញ្ចាំចលនាវត្ថុនិងអចលនវត្ថុ Belty មានបង្រៀនចំណេះទូទៅភាសាអង់គ្លេសទូទៅថ្នាក់ជំនាញឯកទេសថ្នាក់កុំព្យូទ័រថ្នាក់ត្រៀមប្រឡងតេស្តអន្តរជាតិទូរស័ព្ទលេខ023 99 99 86 023 99 99 75 Website www.belty.edu.kh CP ធ្វើឲ្យជីវិតកាន់តែប្រសើរឡើងបាទសូមគោរពសម្ដេចអាយដាមលោកជំទាវលោកស្រីនិងកញ្ញាប្រិមិត្តដែលកំពុងតាមដានទស្សនាកម្មវិធីសភាអ៊ីនធឺណិត CNC ដែលមានខ្ញុំបាទសំឆាយារួមទាំងជើងបាទគុណច័ន្ទរដ្ឋាសូមគោរពប្រិមិត្តនិងទូរទស្សនិកជនយើងខ្ញុំទាំងពីរនាក់នឹងពំនាំយកមកនៅព័ត៌មានថ្មីទាន់ហេតុការណ៍និងមានសេចក្តីរាយការណ៍តាមបណ្ដាខេត្តនានាដែលមានបណ្ដាញរបស់យើងប្រចាំការនៅទីនោះធ្វើសេចក្តីរាយការណ៍គោរពជំរាបជូនប្រិមិត្តទូរទស្សនិកជនតាមរយៈកម្មវិធីយើងនេះបាទមុននឹងដល់ព័ត៌មានទាំងអស់នោះសូមគោរពអញ្ជើញប្រិមិត្តទូរទស្សនិកជនទស្សនាទិដ្ឋភាពចរាចរណ៍នៅរាជធានីភ្នំពេញម្ដងទៀតសិនទៀត
ប្រិយមិត្តទូរទស្សនិកជនទីគោរពនិងជាទីមេត្រីនៅពេលវេលាថ្មនេះនៅតាមទេរវិធីព្រះស៊ីសវ័តយើងឃើញថាទស្សនវិជ្ជាចរាចរណ៍ហាក់ដូចជាមានភាពមានយកបង្គោលដែរដែលជាការយន្តបានធ្វើដំណើរទៅមកតែពុំបង្ហាញឲ្យពីកកស្ទះអីកន្លែងណាមួយទេបាទហើយនៅតាមមហាវិទ្យាល័យព្រះនិវង្សហាក់ដូចជាមានសភាពស្ងប់ស្ងាត់ពេលវេលាថ្មនេះបាទហើយចំណុចពីខាងក្រៅគឺចំណុច stop ចេញឡានិងចំណុច stop ទួលគោកយើងឃើញថាចរាចរណ៍ហាក់ដូចជាមានសភាពបង្គួរដែលឃើញយានយន្តទាំងអស់គឺថាកំពុងតែត្រៀមចាំនៅក្នុងភ្លើង stop ក៏ដូចជាធ្វើដំណើរឆ្លងកាត់ទៅមកតែក៏ពុំមានគេថាមានបង្ហាញនៅការកកស្ទះចំណុចណាមួយដែរបាទវាអាកាសធាតុយើងឃើញថាថ្ងៃនេះហាក់ដូចជាមានមេឃសារល្អដោយសារឃើញពន្លឺព្រះអាទិត្យបានបង្ហាញមកលើទីតែម្ដងបាទដូច្នេះសូមអញ្ជើញប្រិយមិត្តលោកអ្នកទៅមើលចំណុចមួយទៀតដែលជាចំណុចយើងឃើញថានេះគឺជាចំណុចស្ពាន7មករាការបំរុងពេលលោកសង្ឃបាទហើយគេថាចរាចរណ៍ហាក់ដូចជាមិនទាន់មានភាពពមៀនយើងប្រមាណទេបាទឯពលិព្រះទីអាកាសធាតុនៅកន្លែងនោះក៏ល្អផងដែរបាទសូមអរគុណចំពោះ EasyCom ដែលបានផ្ដល់នៅព័ត៌មានបច្ចេកវិទ្យាដើម្បីផ្ដល់ជូនអំពីទិដ្ឋភាពចរាចរណ៍នៅក្នុងរាជធានីភ្នំពេញដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋលោកមានស្រួលដឹងជាមុនអំពីការកកស្ទះចរាចរណ៍ដែលបង្កឡើងជាយថាហេតុបាទសូមអរគុណអរគុណបាទប្រិយមិត្តទស្សនិកជនព្រឹកនេះជាព្រឹកថ្ងៃច័ន្ទបាទថ្ងៃច័ន្ទទី5បាទខែសីហាបាទខែសីហាហើយបាទកក្កដាកន្លងទៅហើយគឺខែកក្កដាគឺជាខែដែលយើងបោះឆ្នោតទាំងអស់គ្នាបាទក្នុងនោះនៅលើទំព័រសារព័ត៌មានរស្មីកម្ពុជាក៏ដូចជាកម្ពុជាថ្មីក៏ដូចជាកសន្តិភាពបាទកសន្តិភាពដូចជាបានសរសេរអំពីការជាប់គាំងកោជបសោកស្ដាយដែលកិច្ចពិភាក្សាជាមួយគណៈបកពុំអាចទៅរួចបាទនេះសម្រាប់កសន្តិភាពសរសេរធំបាទដោយឡែកបើយើងមើលមកកម្ពុជាថ្មីវិញសរសេរថាលទ្ធផលនៃការជួបគ្នាគឺទៅមុខហើយបាទវាខុសគ្នាតិចទៀតកម្មវិធីរបស់យើងនឹងជម្រាបជូនបាទដោយឡែករស្មីកម្ពុជាដែលជាសារព័ត៌មានធំនៅក្នុងប្រទេសផងដែរនោះគោចបសម្រាប់បង្កើតគណៈកម្មការចម្រុះស៊ើបអង្កេតមួយតាមអ្វីដែលលោកសំរងស៊ីចង់បានដូច្នេះមានន័យថាអត្ថបទដែលសរសេរនេះប្រហែលជាគាត់សរសេរនឹងយកព័ត៌មានពីថ្ងៃសៅរ៍ត្រឹមត្រូវបាទពីថ្ងៃសៅរ៍ទាំងរស្មីកម្ពុជាទាំងកម្ពុជាថ្មីបាទដោយឡែកព័ត៌មានដែលកម្មវិធីរបស់យើងបានទទួលមកគឺអត់បានសម្រេចទេដោយអ្វីដែលកសន្តិភាពបានលើកឡើងគឺការទៀមទាជាប់គាំងគោចបសោកស្ដាយដែលកិច្ចពិភាក្សាជាមួយគណៈបកពុំអាចទៅរួចបាទនេះគឺជាជំហានទី1ជំហានដំបូងដែលយើងបានស្ដាប់ឮនិងបានមើលឃើញថាគណៈបកនយោបាយក៏ដូចជាគោចបបានជួបគ្នាពិភាក្សាគ្នាដើម្បីរកដំណោះស្រាយក្នុងការទម្លុះនៅភាពជាប់គាំងផ្នែកនយោបាយនៅពេលបច្ចុប្បន្ននេះបាទដូច្នេះអ្វីដែលជាជំហានទី1ជំហានដំបូងវាពិបាកចឹងហើយបាទអាចថាដកឃ្លាមួយជំហានសិនក៏តែតាមប្រភពព័ត៌មានមួយទៀតដែលយើងបានទទួលឃើញថាគណៈការជារៀបកម្មការបោះឆ្នោតគឺគោចបគាត់ក៏បន្តការងាររបស់គាត់ទៅទៀតអាចបង្កើតជាអនុកម្មការអញ្ចឹងទៅបាទដើម្បីនឹងត្រួតពិនិត្យបាទសូមជម្រាបជូនដល់បងប្អូនជនរួមជាតិថាឮថាគាំងជាប់អីអញ្ចឹងក៏កុំទាន់បាទភ័យខ្លាចក៏អាចអស់សង្ឃឹមណាទីណាបាទកុំទាន់អស់សង្ឃឹមកម្មវិធីរបស់យើងធ្លាប់ជម្រាបជូនថាអ្នកនយោបាយគេទូខ្លីណាស់ទូគេខ្លីទេទៀតបាទតែយើងទេដែលប្រជាជនទេថាជាទូវែងតែប្រជាជនខ្លះគាត់ឆ្លាតគាត់ធ្វើទូគាត់ខ្លីដែរគាត់ថាឆ្លងបានដូចគ្នាគាត់តែធ្វើខ្លីតិចទៅស្រួលបត់ពេលបាទស្រួលបត់ដោយឡែកអ្នកនយោបាយគឺទូគេខ្លីញាក់ជើងឆ្វេងទាត់ជើងស្ដាំអានេះជាហៅថាកលយុទ្ធក៏ដូចជាយុទ្ធសាស្ត្ររបស់អ្នកនយោបាយអិសរាជជននយោបាយដូច្នេះកម្មវិធីរបស់យើងចង់ជម្រាបជូនបងប្អូនជនរួមជាតិថានេះអ្វីដែលកម្មវិធីរបស់យើងធ្លាប់បានជម្រាបជូននេះគឺជាតួនាទីរបស់អិសរាជជននយោបាយបាទលោកត្រូវធ្វើការងាររបស់លោកដោយឡែកយើងជាប្រជាជនយើងធ្វើតួនាទីរបស់យើងគឺរកទទួលទានដើម្បីនឹងចិញ្ចឹមក្រពះបាទបងប្អូនដែលមានគ្រួសាររកថវិកាដើម្បីចិញ្ចឹមគ្រួសារដោយឡែកនិស្សិតបាទថ្ងៃនេះនិស្សិតដូចជាប្រឡងនេះបាទមធ្យមសិក្សាទុតិយភូមិលោកបាទមធ្យមសិក្សាទុតិយភូមិក៏ខំធ្វើយ៉ាងម៉េចរៀនសូត្រខិតខំធ្វើយ៉ាងណាឲ្យបានប្រឡងជាប់
បាទការទៅបនស្រន់ហ្នឹងជារឿងមួយហើយក៏ប៉ុន្តែប្រសិនបើបនស្រន់ហើយទៅដើរលេងមិនបានបើសម្បើមើលអត់ចេះដែរក៏អត់ចេះដែរឬមួយក៏ឡៃតែស្ដាប់គេស្ដាប់ឯងទៅសន្តានានយោបាយក៏វាមិនជាប់ដែរបាទដោយសារអីដោយសារការប្រឡងវិជាសាស្ត្រនយោបាយដូចអត់មានចេញទេបាទយកអត់មានចេញទេគណៈបកណាឈ្នះខ្នងគណៈបកណាចាញ់ឆ្នោតឬក៏ប្រមាណសម្លេងដូចអត់មានចេញទេបាទដូច្នេះយើងចែកតួនាទីគ្នាឲ្យច្បាស់ក្រោយបោះឆ្នោតហើយលទ្ធផលចេញមកយ៉ាងណានោះអិសរាជជននយោបាយគណៈបកទាំងអស់ត្រូវធ្វើការងាររបស់ខ្លួនដោយឡែកសមាជិកគណៈបកដែលគ្រប់គ្រងគណៈបកប្រជាជនលោកធ្វើការងាររបស់លោកដូចយើងខ្ញុំអញ្ចឹងគឺយើងមានតួនាទីដើម្បីមកផ្សព្វផ្សាយព័ត៌មានដើម្បីទៅរកព័ត៌មានដើម្បីផ្សព្វផ្សាយជូនដល់បងប្អូនប្រជាពលរដ្ឋប្រិយមិត្តទូទាំងជនដែលនិយមចូលចិត្តទស្សនាកម្មវិធីរបស់យើងដោយឡែកបងប្អូនម៉ូតូឌុបលោកក៏យើងឃើញរថម៉ូតូឌុបមិញហ្នឹងរថយន្តបើកស្ទឹងស្ទះចរាចរណ៍នៅផ្លូវនីមួយគាត់ក៏ទៅធ្វើការងារប្រចាំថ្ងៃរបស់គាត់បាទដោយឡែកឯកឧត្តមអស់លោកអិសរាជជននយោបាយគាត់កំពុងដេកគិតចេះត្រូវធ្វើយ៉ាងម៉េចដោះស្រាយយ៉ាងម៉េចដើម្បីបញ្ជិះបញ្ហាឲ្យប្រជាពលរដ្ឋមានសេចក្តីសុខបាទតែបើយើងស្ដាប់អិសរាជជននយោបាយទាំងអស់មានប្រសាសន៍ដូចគ្នាថាដើម្បីជាតិមាតុភូមិដើម្បីសន្តិភាពសុខសាន្តសុខដុមរមនារបស់បងប្អូនប្រជាពលរដ្ឋបងប្អូនប្រជាពលរដ្ឋយើងស្ដាប់ឮអញ្ចឹងយើងសប្បាយចិត្តបាទយើងសប្បាយចិត្តក៏ប៉ុន្តែអ្វីដែលលោកមានប្រសាសន៍នឹងឯកឧត្តមអស់លោកមានប្រសាសន៍នឹងសូមឲ្យវាដូចអ្វីដែលមានប្រសាសន៍បាទកុំចិត្តផ្សេងមាត់ផ្សឹងវាហួសពេលដែលធ្វើនយោបាយជាមួយប្រជាជនដែរបើពេលបោះឆ្នោតរកសម្លេងឆ្នោតអានឹងអូខេដល់ចប់ហើយវាគួរតែចប់ហើយអស់លោកឯកឧត្តមអស់លោកទៅគិតគូរពីរឿងអ្វីដែលវាជាប់គាំងនឹងដោះស្រាយគ្នាទៅកម្មវិធីរបស់យើងសោកស្ដាយដែរឃើញឯកឧត្តមអស់លោកខ្លះហ្នឹងចេញទៅជួបប្រជាជនហ្នឹងនៅតែទៅជេរគ្នាទៀតបានទៅប្រើពាក្យជេរឌៀមដាមដាក់គ្នាទៀតអូហូកម្មវិធីរបស់យើងគិតថាមិនយល់ថាមិនគួរបន្តរបៀបនឹងទៀតទេបាទបើយើងគិតថាដើម្បីនឹងរកដំណោះស្រាយដើម្បីរកសន្តិភាពជូនដល់បងប្អូនប្រជាពលរដ្ឋទូប្រទេសជាតិរបស់យើងគួរតែបើទៅអញ្ជើញទៅអរគុណក៏ទៅអរគុណទៅបាទចាំបាច់អីទៅទាញរឿងនេះរឿងនោះមកដើម្បីនឹងបន្តបង្អាប់គ្នាតទៅទៀតបាទចំណេញនយោបាយបន្ថែមទៀតបាទដើម្បីគេចំណេញនយោបាយបន្ថែមទៀតដូចជាវាខុសគេហៅថាខុសពេលវេលាហើយខុសកលៈទេសៈហើយដែលឯកឧត្តមអស់លោកទៅធ្វើហ្នឹងបាទនិយាយទៅគឺបកប្រឆាំងនឹងតែម្ដងលោកយុដើម្បីឲ្យប្រជាពលរដ្ឋលោកយល់ច្បាស់ខ្ញុំចង់រំលឹកពីអ្វីដែលព័ត៌មានដែលកសែតពី3នេះលោកនិយាយខុសគ្នាការពិតយើងឃើញថាពីថ្ងៃសៅរ៍នោះគឺថាមានការព្រមព្រៀងគ្នាហើយនៅពេលដែលកោជបលោកអញ្ជើញតំណាងគណៈបកទាំងពីរនេះគឺថាមានការអញ្ជើញទៅជួបគ្នាហើយដោយខាងគណៈបកប្រជាជនមានឯកឧត្តមព្រំសខាខាងគណៈបកសង្គ្រោះជាតិនោះមានឯកឧត្តមគួយប៊ុនរឿនបានព្រមព្រៀងហើយថាស្អែកថ្ងៃអាទិត្យយើងនឹងមកជួបប្រជុំគ្នាដើម្បីនឹងរៀបចំដំណើរការតែម្ដងដូច្នេះដែលធ្វើឲ្យព័ត៌មានធ្វើឲ្យកសែតយើងពី3នោះលោកផ្ដល់ព័ត៌មានខុសគ្នាប៉ុន្តែបច្ចុប្បន្នភាពរបស់កសន្តិភាពគឺត្រឹមត្រូវជាងដល់ថ្ងៃអាទិត្យនេះនៅពេលដែលកោជបលោករងចាំការប្រជុំនោះរៀបចំហើយគឺខាងគណៈបកសង្គ្រោះជាតិលោកធ្វើពហិការលោកមិនទៅវិញដោយលោកគឺថាសនំពោបន្ថែមមានលក្ខខណ្ឌអីទៀតដែលធ្វើហួសពីអ្វីដែលពីសមត្ថកិច្ចរបស់កោជបដែលលោកមិនអាចទទួលបានព្រោះយើងឃើញថាអ្វីដែលជាដែនអធិបតេយ្យភាពយើងមានយន្តការស្រាប់នៅកន្លែងហើយដូច្នេះយើងអត់អាចធ្វើឲ្យលើសពីនឹងទេដូច្នេះហើយបាទនេះវាជាបញ្ហាបច្ចេកទេសទេលោកនាយកដូច្នេះបានជាកោជបលោកសម្ដែងនឹងការសោកស្ដាយហើយលោករំពឹងរងចាំថាអ្វីដែលជាសុឆន្ទៈរបស់គណៈបកសង្គ្រោះជាតិដែលលោកតែងតែលើកឡើងថាលោកគិតគូរពីផលប្រយោជន៍ជាតិដើម្បីសេចក្តីសុខរបស់ប្រទេសជាតិនោះយើងនឹងរងចាំទៅជែកគ្នាទៀតព្រោះយើងក្នុងនាមជាខ្មែរយើងនិយាយភាសាដូចគ្នាយើងរងចាំមានការខុសត្រូវដូចមួយបាទក្នុងនោះអ្វីដែលកម្មវិធីរបស់យើងក៏ដូចប្រជាជនលោកចង់បានហ្នឹងគឺឲ្យខ្មែរដោះស្រាយបញ្ហាខ្មែរដោយខ្មែរគ្នាឯងអានេះដែលយើងគិតហើយក៏ក្នុងនោះផងដែរបើយើងនិយាយឲ្យយុត្តិធម៌ទៅការបោះឆ្នោតហ្នឹងវាប្រព្រឹត្តទៅដោយរលូនណាទីណាវាមានបញ្ហាខ្វះខាតផ្នែកបច្ចេកទេសដូចជាករណីដែលថាឥឡូវមកទល់ឥឡូវហ្នឹងទៀតនៅខ្មៅនៅឡើយទេបាទលោករដ្ឋានៅខ្មៅនៅឡើយទេអារឿងទឹកខ្មៅហ្នឹងបាទទឹកជ្រលក់ដៃហ្នឹងម្រាមដៃហ្នឹងក៏នៅឡើយទេក៏ប៉ុន្តែការរិះគន់ក៏ដូចជាថយដែរហើយរឿងហ្នឹងឥឡូវមកបដោតតែរឿងអ្នកមិនបានទៅបោះឆ្នោតបាទការដែលថាយកចំណុចហ្នឹងជាចំណុចធំក៏ដូចជាយកមកខ្ទាស់ទៅនឹងការដោះស្រាយបញ្ហាហ្នឹងកម្មវិធីរបស់យើងមើលទៅថាវាដូចជាចេតនាររឿងពេក
anh ấy niên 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 ở dưới được thua được tiền bà bị bố thá cả lon máu